subscribe និងសញ្ញារូបទឹកដឹងនៅលើឆាណែលសាវត្តទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គមYouTube ទាំងអស់គ្នាបាទជាមួយតាមដានព័ត៌មានដ៏គួរឲ្យរន្ធត់មួយទៀតបាទគឺខ្លោចចិត្តទីរក់ទៅតែកើតជាប់នៅក្នុងទយោបង្គន់យ៉ាងណែនបែរជាម្ដាយប្រាប់មូលហេតុមួយដ៏ហួសចិត្តបាទចង់ដឹងថាយ៉ាងណាទៅតាមដានជាមួយខ្ញុំបាទទាំងអស់គ្នា បុរសជនជាតិចិនម្នាក់បានលើសំឡេងក្មេងយំល្វើយពីលើក្បាលពេលដែលគាត់ដើរសំដៅទៅរកបន្ទប់ទឹករបស់ខ្លួនគាត់ចាប់ផ្ដើមងើឆ្ងល់ជាខ្លាំងហើយក៏ដើររកមើលចុះឡើងចុះឡើងជាច្រើននាទីតែមិនឃើញភ្លាមៗទេគាត់រស់នៅជាន់ទី3នៃអគារផ្ទះល្វែងមួយកន្លែងក្នុងប្រទេសចិន ប្រាប់ពេលរកមើលយូរបន្តិចទើបដឹងថាជាសម្លេងទីរក់យំចេញពីក្នុងទយោបង្គន់របស់អ្នកនៅជាន់លើទើបទូរស័ព្ទតាក់តងទៅអាជ្ញាធរក្នុងតំបន់យ៉ាងប្រញាប់បំផុតពេលមកដល់ភ្លាមក្រុមសង្គ្រោះបានដុតដៃដុតជើងដើរសំដៅទៅកាន់ទយោបង្គន់ដែលគេសង្ស័យរួចអាចកាត់យកតែម្ដង ក្រុមអ្នកជំនាញមកពីអង្គភាពពន្លត់អគីភ័យបានកាត់បំពង់ទុយោស្រាប់តែឃើញទីរក់ទើបតែកើតក្រហមងាំងក្រហមងាំងគាំងជាប់ទៅនឹងក្នុងទុយោកំពុងតែស្រែកយំគួរឲ្យភ្ញាក់ផ្អើលផងដែរគ្រប់គ្នាឆ្ងល់ថាតើទីរក់នេះចូលទៅក្នុងបំពង់តាមរបៀបណាតាំងពីពេលណាអ្នកណាជាអ្នកប្រព្រឹត្ត ពួកគេមិនអាចយកទីរក់ចេញបានទេហើយក៏កាត់យកបំពង់យកបំណែកបំពង់ជាប់ទីរក់សំដៅទៅកាន់មន្ទីរពេទ្យក្បែរនោះយ៉ាងលឿនរយៈពេលមួយម៉ោងក្រោយមកក្រុមអ្នកជួយសង្គ្រោះរួមជាមួយនឹងគ្រូពេទ្យបានកាត់ទីយោយ៉ាងថ្នមៗរហូតទទួលបានជោគជ័យខណៈដែលទីរក់បន្តស្រែកយំ ជាសំណាងល្អទីរក់កំសត់នេះមានរបួសក្បាលតែបន្តិចប៉ុណ្ណោះមិនប៉ះពាល់ទៅដល់អាយុជីវិតឡើយបន្ទាប់ពីជួយក្មេងរួចហើយប៉ូលីសបានស៊ើបអង្កេតស្វែងរកអ្នកដែលប្រព្រឹត្តអំពើខុសខើអមនុស្សធម៌នេះភ្លាមៗតែម្ដងចុងក្រោយប៉ូលីសបានរកឃើញស្ត្រីជាម្ដាយអាយុ22ឆ្នាំជាអ្នកនៅពីលើ នៅពីក្រោយហេតុការខាងលើនេះនាងបានប្រាប់ថាទីរក់នេះគឺជាកូនរបស់ខ្លួនវាបានកើតឡើងខណៈពេលដែលពស់នាងចិត្តគ្រប់ខែសម្រាប់កូននាងបានទៅបត់ជើងនៅក្នុងបន្ទប់ទឹកស្រាប់តែលិចកូនចេញមកនៅក្នុងចានបង្គន់រអិលចូលតាមបំពង់ទុយោមកតែម្ដងនាងបានព្យាយាមយក เธอจะกระตือรือร้นได้ปนตายตือรือนุ๊กเจ๊ตายรอเอลแต่ตามตือโยจะเริ่มเติร์จะเริ่มเติร์จีมวยชิมแต่มาดองนุ๊กคือตัวจีการีบรอบแบบนี้อันนี้ทอก็มันตอนชื่อแต่งสตรองได้แต่เกตเตอร์กาเปเซอร์บังเกตบันไทม์เตียดจุดนัยไอเนี่ยปราปราอินเทอร์เน็ตคือสมได้อารมณ์หัวจัดจุ่มผู้ให้พอระบบมาได้ นั่งมันบานเรียกาเตอร์อันยาท้อกรอยกาไทยไอคลาสเตียสบานเจ้าท่าบ่ได้มีเจตนารุมลูกโกนเจ้าพองได้มาอัตบัตินี้คือเราสร้างมาเชิงปี เว็บไซต์ลอยกับดอทคอมพองได้บ่คือเจือรือมวยดอทพดคือมาได้ไม่ใส่บัตรตุ๊กไม่ตุ๊กมวยมาดังแทสไรกับโปรเตบานมาดังแทจีอย่างนะ เมงก็โจตะขนงตะโจบงกลคือรอโหดดอลมีนบรอมเนี่ยโจตะจุยสังครัวก็หาอาญาทอแปะปอนมอกคือก็ยกประดองบันติกประดองบันติกหายเตอร์มันตีเป็ดรอโหดดอลจุยสังครัวอายุชีวิตเมงดอกกมสัตว์นี้รวยพดปีชีวิตรวยพดปีการสลับของได้บัดเป็นนี้โจบาลกระโซบจอบอัตบัดอันนี้ตรัมปนี้กระโซบงวายรำประยมัดแตงอ๋อ ตามด้านในปอระเบียนที่ปีเป็นมาดองบัดจะปัวปอระเบียนที่ปีได้เป็นจำนวนเชิงทามันเชื่อกลมประมาทดาเลงไพรประหยัดมอดก่อปลุกอาจูบเรืองซอยถม
បាទទីតាមដានទាំងអស់គ្នាថាគ្រឿងយ៉ាងម៉េចទៅរឿងប៉ັດមិនជឿគឺកុំប្រមាទនេះជារឿងមួយដែលអ្នកចូលចិត្តធ្វើដំណើរផ្សងព្រេងក្នុងព្រៃគួរតែអានត្រូវចាំថានៅក្នុងព្រៃប៉ັດណាស់មានអ្នកតាម្ចាស់ស្រុកដែលនៅចាំថែរក្សានិងការពារគួរណាស់អ្នកធ្វើដំណើរជិះឲ្យបាននៅពាក្យសម្ដីប្រមាទឬក៏សន្យានានាផងដែរ ខ្ញុំធ្លាប់លើចាស់ចាស់និយាយពេលទៅដើរលេងតាមសមុទ្រព្រៃភ្នំទឹកជ្រោះក៏ថាហាមមិនឲ្យនិយាយអ្វីទាំងអស់ដូចជាហត់ណាស់អត់សប្បាយបន្តិចធ្លាក់ទៅបាយកង់ឡានទុកហែងចោលលើឬចង់ដេកនៅនឹងមានច្រើនជាងនឹងទៀតខ្ញុំគិតថាអ្នកទាំងអស់គ្នាប្រកាសជាធ្លាប់លើ តែខ្ញុំដែលខ្ញុំមិនដែលជឿសោះតែខ្ញុំក៏មិនប្រមាទដែរពេលនេះជួបខ្លួនឯងទើបច្បាស់នឹងភ្នែកបែកញើសទាំងថ្ងាស់តែម្ដងបាទរឿងនេះគឺពីដំបូងវាកើតចេញពីព្រលឹមស្រែកស្រាកគឺបងប្រុសរបស់ខ្ញុំបានដាស់ខ្ញុំនឹងមិត្តពីរនាក់ទៀតឲ្យក្រោកឡើងហើយនិយាយថាតាស់ងើបមកទៅដើរលេងតទៀត រំលឹកឡើងវិញពួកយើងបានធ្វើដំណើរកំសាន្តដោយម៉ូតូមកលេងខេត្តកំពតហើយបានសម្រាកនៅសហគមន៍ត្រពាំងសង្កែមួយជប់ដំណើរកំសាន្តមិនមានគម្រោងច្បាស់លាស់ធ្វើឲ្យពួកយើងប្រកែកគ្នាតាំងពីយប់រហូតដល់ពេលព្រឹកក៏មិនទាន់ដឹងថាត្រូវទៅណាដែរក្រោយពីដើរចាប់ដើមបាទសំទោស ក្រោយពីដើរតាមចាប់ដើមពេញមួយរាត្រីក្នុងសហគមន៍ពួកយើងក៏ដេកយ៉ាងស្ងប់ស្ងាត់ហិហិលុះព្រឹកឡើងបងប្រុសរបស់ខ្ញុំបានដាស់ពួកយើងហើយនិយាយថាតោះទៅបូកគោហើយចាំទៅកែបគាត់ចង់ញ៉ាំគ្រឿងសមុទ្រស្រស់ស្រស់ពួកយើងនៅតែប្រកែកគ្នាម្នាក់ចង់ដេកកោះម្នាក់ទៀតគឺចង់នៅទីនេះ ម្នាក់ចង់ទៅទីនោះចុងក្រោយគាត់ថាបើដេកនៅភ្នំបូកគោខ្ញុំក៏ថាប្រហែលអត់កន្លែងដេកទេដេកវត្តហាហាអញ្ចឹងដេកវត្តសំឡេងរបស់បងប្រុសខ្ញុំបានបន្លឺឡើងក្នុងបរិយាកាសលេងសើចខ្ញុំក៏មានអារម្មណ៍មិនសូវល្អហើយក៏បបួលគ្នាទៅកែផ្សិនហើយពេលញ៉ាំបាយថ្ងៃខ្ញុំក៏បានប្រាប់គាត់ថា ឥឡូវបើចង់ទៅបូកគោក៏ទៅទៅតែត្រូវត្រឡប់មកវិញអត់ដេកទេហើយក៏អត់កំពតអីដែរមកភ្នំពេញវិញតែម្ដងគាត់ក៏យល់ព្រមតាមផ្លូវឡើងទៅភ្នំខ្ញុំមានអារម្មណ៍ថាមិនសូវស្រួលសោះក្នុងចិត្តមិនដឹងថាកើតអ្វីហើយងាកទៅឃើញតែគេដួលម៉ូតូនិងមានបញ្ហាខ្យល់អាកាសបរិសុទ្ធធ្វើឲ្យខ្ញុំស្រឡះខ្លួនបានខ្លះ ហើយពួកយើងក៏មកដល់គោដៅហើយក៏នាំគ្នាមើលទឹកជ្រោះហើយរកផ្លូវចុះទៅខាងក្រោមចុះចុះរហូតដល់អស់ផ្លូវទៅដល់ខាងក្រោមចំណុចខាងក្រោមអ្នកទាំងបីក៏បានចុះដោយដើរឆ្លងកាត់តាមឈើខ្ញុំតែម្នាក់ដែលមិនចុះខណៈដែលខ្ញុំនៅម្នាក់ឯងខ្យល់បក់ត្រជាក់ត្រជាក់ធ្វើឲ្យអារម្មណ៍ហាក់ភ័យ ប្លែកប្លែកខ្ញុំក៏បានដើរឡើងមកលើបណ្ដាបណ្ដាហើយអ្នកទាំងបីក៏ដើរមកតាមក្រោយយើងក៏នាំគ្នាយកម៉ូតូហើយគិតថាទៅលេងកាស៊ីណូចាស់រឿងដែលកើតឡើងគឺមិត្តម្នាក់បានបាត់សោម៉ូតូពួកយើងក៏ដើរសួរគេឯងសន្តិសុខមីញាណាម៉ៃអ្នកដំណើរតែគ្មានចម្លើយទាំងក្រុមក៏បានធ្វើដំណើរ រកសោតាមកន្លែងដែលខ្លួនបានដើរអស់មួយម៉ោងជាងនៅក្នុងព្រៃរកមិនឃើញហើយក៏វាមិនអាចនឹងរកឃើញផងដែរទាំងបីនាក់បានឲ្យខ្ញុំនៅចាំកាតាបហើយគេដើររកបន្តខ្យល់ត្រជាក់ត្រជាក់បោកមកម្ដងទៀតញ័រខ្លួនហើយនៅតែម្នាក់ឯង ខ្ញុំក៏ងាកមើលជុំវិញខ្លួនគឺខ្ញុំកំពុងតែឈរនៅចំណុចកណ្ដាលនៃផ្លូវបំបែកទី 3
đây ơi đây nhòa ở hơi nhóm có nắc hơi như rương đại bóng pro nhóm thả chẳng để nơi bố cố để vót hơi mặt bị nẹ tiết chẳng để nơi cổng bót bày dục nhóm can tài phây rồi có đọ tật xót hơi sau cần lạc đọc hơi đạn nơi cao làm chơ mũi hơi buông xuống xong khó ma là tốt đó nẹ ta mà chắc sọc ở lúc chui bạc lấy ở con trai rock hơn vinh con trai nâng miên sầm nền thoải có phí nị dê rồi à rộng nhóm riêng sở lạ bằng tịch hơi mình đăng à rộng bị ta bằng đó là nhóm spi cả ta tàng buôn từ rock bụi quát hai quát lang một vinh bụi dương ban một đo khẳng một lời chênh vinh của nôm khía đa xua mi nhà nà máy nâng phu xoan thịt sốc mà đông tiết tay nơi tại khí miên trầm lời mình nè hát ơ sông khẩm như dây men phây nà khôn ơ nè xoan nơi cổng bọt ở hai chiêng mộc vì cổng bọt lang mộc phở ở rõ mùi đai mình men chì khí nhóm bán thua ở khí nhóm ta từ xua bục cử lực mình nè bông à bông miên ban khơi sao một tô mùi ọt bông rư có miên kê rơ ban dọc mộc nhà tê có tha ni men ôn ô bà rè phốt bà thua bà xong nè cha mà cha sọc cứ bắt chì chui con cha mèn phụ dương có ban riêp món chia sầm nén thoai tạ đo nè ta mà cha sọc tam ca sân ở nhà rùi phụ dương có bà nhập trên nền ná mộc vinh rồi hốt đọc nông bình chỉ trong cáo chia xa tầm rạp nè đa lên phấy cú tay bà giặt mọt bằng tích ba mình cắt việc luôn ánh cứ nhóm nơi tay mình chưa đôi chân này và bà phốp này cứ mọc bì tô chào vì rẽ khêm phong đài bạn này cứ chia ca thua đồng nào cùng sàn môi từ khai cục bò rộp bọc gót chì môi đồng bóng pro hai nâng mật phía và cứ gọt bàn riêng rộp dàng có bọc ai ẩm bì ca ta lên hai nâng ca này dì ở vầy mình bà giặt mọt cứ chia rương môi đài là mình chưa cùng bà mạc phong đài bạn với nick trong bài của số mình chọc Atabot Nitrampani và xung ổ côn bởi mà tiền ổ đã tạm đàn tăng bị đàm rồi hồn mà đó chọc phong đài và xung ổ côn xung chùm riêng liền.